Some swakom akan Cambodia flash new. កំពុងនាយកដ្ឋានប្រចាំការជួយដុំមនុស្សនិងកាពីអនិតជនក្រសួងហាផ្ទៃនៅថ្ងៃទី4ខែមិថុនាឆ្នាំ2021បានបញ្ជូនស្ត្រីស្អាតជាម្ចាស់ផេក នាងមានស្រុកកំណើតនៅខេត្តបាត់ដំបងបច្ចុប្បន្នស្នាក់នៅផ្ទះជួលលេខ73ផ្លូវលេខ2ក្នុងបរិយហុកឡៃភូមិត្រពាំងថ្លឹងបីសង្កាត់ចំចៅទី3ខណ្ឌពោធិ៍សែនជ័យរាជធានីភ្នំពេញស្ត្រីជាជនសង្ស័យបានសារភាពថាខ្លួនជាអ្នកឡាយលក់ផលិតផលថែរក្សាសម្រស់តាំងពីអំឡុងឆ្នាំ2018ជាកម្មសិទ្ធិរបស់បងស្រីខ្លួនដែលមានប្តីជាជនជាតិថៃមានផលិតផលលេខលេបមុខលេខលេបខ្លួនសាប៊ូដុសខ្លួនទឹកអនាម័យស្ត្រី ស្ត្រីរូបនោះបានបន្ថែមថាការឡាយវីដេអូលក់ផលិតផលកន្លងមកតែងតែបាននិយាយលេងសើចជាមួយភ្ញៀវដោយប្រាប់ពាក្យអះអាភាពពិតប្រាកដមែនមកដល់រសៀលថ្ងៃទី4មិថុនាស្ត្រីជាម្ចាស់ផេក Facebook ខាងលើគឺកំពុងស្ថិតនៅក្នុងចំណាត់ការសាកសួរតាមផ្លូវច្បាប់របស់តំណាងអយ្យការអមស្លាដំបងរាជធានីភ្នំពេញនៅឡើយគេនៅមិនទាន់ដឹងថាតើតឡាកានឹងចាប់ប្រកាន់ឬយ៉ាងណានោះទេសូមអរគុណសម្រាប់ការតាមដានកម្ពុជា Flash News